ធីប្រកួតកញ្ញាអាយដ៏ឆ្លាតវៃនៅកម្ពុជាឬ Miss Freedom Cambodia 2021បានបញ្ចប់ទៅដោយរលូនកាលពីពេលថ្មីៗនេះព្រមទាំងរកឃើញម្ចាស់មកតផងដែរគឺបានទៅលើបេក្ខភាពតំណាងខេត្តបាត់ដំបងដោយមានលោកអិនសុភីនម្ចាស់ផលិតកម្មមហាហង្សបានទទួលសិទ្ធិរៀបចំកម្មវិធីនេះកញ្ញាហុកសារីតូឡាវ័យ19ឆ្នាំកំពុង 1.70 បានខ្លាចជាម្ចាស់មកតលើកដំបូងនៃការប្រគល់ប្រជែងកម្មវិធីមួយនេះនៅប្រទេសកម្ពុជាព្រមទាំងត្រៀមខ្លួនប្រគល់លើឆាកអន្តរជាតិ Miss Freedom World នៅប្រទេសវៀតណាមក្នុងពេលឆាប់ៗខាងមុខនេះផងដែរអ្វីដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំងដែលធ្វើឲ្យបបោកញ្ញាខាងលើឈានដល់ម្ចាស់ជ័យលិភីដោយសារតែនាងបានផ្ដល់ចម្លើយយ៉ាងមានទំនុកចិត្តគ្មានស្ទាក់ស្ទើរបន្តិចសោះចំពោះសំណួរសួរជាភាសាអង់គ្លេសប្រែជាភាសាខ្មែរថាប្រសិនបើអ្នកឈ្នះនៅរាត្រីនេះតើអ្នកអាចបញ្ចុះបញ្ចោប្រជាជនយ៉ាងដូចម្ដេចថាអ្នកពិតជាស័ក្តិសមនឹងទទួលបានមកតនេះឆ្លើយដោយភាពជឿជាក់ព្រមទាំងទំនុកចិត្តសារីតូឡាបានផ្ដល់ចម្លើយជាភាសាអង់គ្លេសដែលមានអត្ថន័យជាភាសាខ្មែរថានាងខ្ញុំជឿថារាត្រីនេះមិនមែនគ្រាន់តែនឹងការនិយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ជំនាញនិងមានចម្លើយល្អប៉ុណ្ណោះទេប៉ុន្តែដើម្បីឲ្យនរណាម្នាក់បញ្ជាក់ថានាងស័ក្តិសមនឹងទទួលតំណែងនាងគួរតែមានបេះដូងស្ដាប់មនុស្សទាំងនោះដោយប្រើសម្លេងរបស់នាងបង្កើនការយល់ដឹងដើម្បីជួយដល់បុព្វហេតុដែលនាងជឿជាក់ប្រសិនបើនាងខ្ញុំឈ្នះនៅរាត្រីនេះខ្ញុំនឹងមានជំនួយក្នុងការពង្រីកសម្លេងដែលនៅចិត្តបេះដូងខ្ញុំដែលមានចិត្តស្មោះគ្នាសម្រាប់ទទួលបានការអប់រំហើយការអប់រំគឺជាសម្បត្តិសម្រាប់អនាគតល្អប្រសើររបស់យើងសូមអរគុណគូបញ្ជាក់ផងដែរថាបេក្ខភាពតំណាងខេត្តបាត់ដំបងបានយកឈ្នះបេក្ខភាពតំណាងខេត្តកំពង់ស្ពឺសៀងវិចារិកាដែលជាប់លំដាប់ថ្នាក់រងទី1បេក្ខភាពតំណាងរាជធានីភ្នំពេញយនារីបេក្ខភាពតំណាងខេត្តកំពង់ចាមធៀងសូរ៉ាបេក្ខភាពតំណាងខេត្តតាកែវចិននារីរតន៍